ចំអាតែងគេបាញ់យកតាមតែអញអូគេថាឲ្យតែងខាងគេទេខ្ញុំខំទៅភ័យ អញអស់និយាយមក ហ្គេមហ្នឹងខ្ញុំអត់សុកពេកព្រោះថាខ្ញុំលេង solo រហូតពេកហើយក៏ខ្ញុំសម្រេចចិត្តថារក team លេងគ្រាន់តែចុចចូល team ភ្លាមហ្នឹងខ្ញុំឃើញ SP រៀងតំណងដែរដៃ mid lane រៀងអែមដែរហ្នឹងហើយក៏ខ្ញុំសម្រេចចិត្តថាដូរ role សិននៅពេលដែលដូរ role ហើយខ្ញុំអត់អស់ចិត្តទេខ្ញុំក៏សម្រេចចិត្តថាទៅឆែកមើល item ឬក៏ role ចង់ដឹងថាច្បាស់ដល់កម្រិតណានៅពេលដែលខ្ញុំចុចមើលបានហើយ OK អាចលេងជាមួយខ្ញុំបានដែរនេះអាច carry បានដៃ max ដឹងតែល្អហើយហ្គេមហ្នឹងខ្ញុំក៏សម្រេចចិត្តថាឆែកម្ដងទៀតព្រោះថាឆែកមិញហ្នឹងរៀងសពេចសពិលនៅពេលដែលខ្ញុំឆែកសពគ្រប់អស់ហើយខ្ញុំដឹងថាអូដៃ mage គាត់ដឹងតែល្អហើយកន្លែងនេះចូលដល់ រ៉ា hero ហើយខ្ញុំក៏សរសេរថា SP ចាំបង carry ហើយគាត់តបថាហូហូហ្នឹងមានន័យថា OK babe អា style ហ្នឹងណាអញប្រាប់អញវាយពីបីនាក់ហើយ គ្រាន់តែចូលដល់ gameplay ភ្លាមហ្នឹងខ្ញុំក៏សម្រេចចិត្តថាមកជួយ gold lane មុនកន្លែងហ្នឹងខ្ញុំឃើញ Hanabi គេហ្នឹងដើរចូលស្មៅហើយតែខ្ញុំអត់ได้ហ៊ានហុកទេព្រោះថា MM ខ្ញុំណកំពុងតែជួយតែជួយ farm ឲ្យយ៉ាងអីណាទៅដើរមកនោះដោយសារតែ rank គាត់តូចអញ្ចឹងគឺថាគាត់អត់យល់ពី gameplay យើងលេងទេអញ្ចឹងហើយមានអីទៀតខ្ញុំចាំគាត់ហ្នឹងហើយចាំតែគាត់ដើរមកដល់ហ្នឹងខ្ញុំហុកទាញភ្លេចឲ្យគាត់វាយនេះមិនអីរះតែមកបងហ្នឹងអស់ពងក្រួចបាត់ហើយកន្លែងនេះហ្នឹងខ្ញុំឃើញ Hanabi វាយកាក់យ៉ាងយកពេកខ្ញុំក៏សម្រេចចិត្តថាទៅជួយដាក់ម្ដាយទៅកន្លែងនេះខ្ញុំ freestyle ឲ្យមើលនេះនៅពេលដែលខ្ញុំ freestyle ជាប់ហ្នឹងខាំជាប់ហ្នឹងតែបុកអត់ដាច់ទេព្រោះថាខាងគេហ្នឹងតែងរៀងតានណែវាយអត់ដាច់ទេហើយប្រូលេង clean ហ្នឹងគឺថាភ្លេចសុទ្ធតែដេញវាយទៀតតែដេញវាយនៅតែអត់បាននៅពេលដែលខ្ញុំដើរដល់កន្លែងនេះខ្ញុំឃើញអក្សរមួយថាកកអែម៉ែហើយមកសន្ទុះទៀតហ្នឹងហុកខុសរហូតអញ្ចឹងមូលហេតុហ្នឹងឲ្យទៅឈរក្បែរគាត់ដឹងថាខ្ញុំហុកខុសរហូតអត់ដឹងថាមូលហេតុអីទេហ្នឹងហើយគ្នាយើងបើសិនជាគ្នាយើងមានតម្រូវការដាក់ពេជ្រ Mobile Free Fire ហើយគ្នាយើងចង់ចាប់ event អីថ្មីថ្មីអីហ្នឹងគ្នាយើងអាចដាក់តាមចំការ Pix Store បានលឿនរហ័សទាន់ចិត្តនិងសុវត្ថិភាព100%ជាពិសេសនោះតម្លៃសមរម្យខ្លាំងមែនទែនកន្លែងនេះនឹងខ្ញុំហុកអាម៉នហើយខាំជាប់ហើយខ្ញុំចុចកកទៀតហើយមានអីតែគេបោកគ្នាខ្ញុំហ្នឹងហើយគ្នាគេវាយម្ដងមួយម្ដងមួយបត់កទាំងខ្ញុំទៀត។